ô hòa man hòa man rồi កាប់រីមកឫសូមមកដល់នេះពីចងាយសុខសប្បាយទេមើលវីដេអូនេះមើលចេញពីស្រុកភូមិណាស់ដែរកុំភ្លេចកុំមើលក្រមឲ្យខ្ញុំបាននឹងផងផឹកទឹកឲ្យនៅញ៉ាំបាយឲ្យនៅមកអង្គុយទីនេះដឹងតើមក reaction ដែរមែនអត់ខ្ញុំមកធ្វើការ react ទៅបទរបស់បង With Color ដែលមានចំណងយថាពហុកាឡាឋានមរតកតេជោចង់នឹងតើអត្ថន័យយ៉ាងណាវីដេអូលុយប៉ុណ្ណាចូលរីស្ដាប់ទាំងអស់គ្នាពហុកាឡាឋានជាមរតកតេជោស្ួស្ដីពជាជាអ្នកគមត្រួតប្រមាណជារាប់លានអ្នករួមទាំងកីឡាក៏កីឡាឆ្នើមមានដល់រាប់ម៉ឺនអ្នកមួយជួបជុំមានដើម្បីបណ្ដោះឆាងតាមមុខបរិងស្មារតីដើម្បីទៅជ័យជុំអ្នកដែលបនបារមីមានមានឈ្នះឈ្នះយើងត្រូវតែឈ្នះយើងត្រូវតែឈ្នះព្រលះចលអស់ត្រូវមានចិត្តស្មារតីដើម្បីជាតិយើងមានមោទនភាពជាមានសន្តិភាពមរតករបស់សម្ដេចដៃជូដៃជូមរតកសម្ដេចដៃជូដៃជូសូមជម្រាបជាជនស្រីអូមែនវាយវាចេញមកដល់ឈីលធ្វើយើងចង់រាំហ្មងអីដែលសំខាន់គឺអត្ថន័យល្អនិយាយអំពីពហុកលឋានមរតកតេជោយេពួកម៉ែខ្ញុំមិនដែលប្រទះដោយសារគុណបុណ្យរបស់សម្ដេចដៃជះបានជះបារមីយើងមិនចេះជុំទេពិសេសកីឡានេះចំណាំមានបើសិនស្អីជាងទៀតឲ្យតែកន្លែងមានស្អីស្អាតយើងសុំស្កប់មើលបន្តិចសិនអញ្ចឹងណាអូហើយស្អាតស្អាតតានេះមានម្ចាស់បេះដូងឲ្យឬនៅកីឡានាំមកនៅអង្គអាចតែភាពសាមគ្គីកាប់ព្រីតែមិនប្លង់មួយមួយស្អាតស្អាតណាអីដែលសំខាន់គឺថតនៅពហុកលាឋានមរតកតេជោតែម្ដងបងប្អូនណាខ្លះបានទៅហើយនៅនៅកលាឋានមរតកតេជោបានទៅទស្សនារកការប្រកួតផ្សេងផ្សេងរបស់ជំនឿជាតិកម្ពុជាយើងហើយនៅបើសិនជាអត់បានទៅទេសូមទៅទាំងអស់គ្នាដើម្បីទទួលបានអារម្មណ៍ថាវ៉ាវណាពេលដែលយើងទៅដំបូងយើងមានអារម្មណ៍ថាយ៉ាងដូចថាតែពហុកលាឋាននឹងទំនើបអស្ចារ្យស្តង់ដារពិភពលោកហ្មងតស៊ូជួយជាតិឲ្យកាន់តែខ្លាំងមរតករបស់សម្ដេចតេជោអូហួមានហួមានកាប់រីមកហួមានមកនេះហួមានចូលឆ្នាំហួប្អោភូមិនេះអូហួមានចូលម៉ៃមានតែយ៉ាំព្រៃតែយ៉ាំគីកីឡារំមងជួយដល់សុខភាព
ៃស្អាតរួមកំណត់ Bend Down ជាកំឡាំងតស៊ូជួយជាតិអាខានខ្លាំងអូយដាក់បានណាចាប់ហើយកបសេរី behind the scene behind the scene បាទ shout out ទៅ teamwork ពួកទាំងអស់គ្នាសម្រាប់ការខិតខំប្រឹងប្រែងសម្រាប់តម្រាំងបាន MV មួយនេះបទចម្រៀងមួយនេះតួយោយស្អាតស្អាតតួសុំស្គាល់ផងបានអត់មែនស្អាតស្អាតមែនសួរសំណួរដោយសពមួយដងតើបងប្អូនមានអារម្មណ៍យ៉ាងណាបន្ទាប់ពីបានទស្សនាបទចម្រៀងហើយបើអារម្មណ៍ខ្ញុំមានអារម្មណ៍ល្អមែនទែនដោយសារតែ vibe នេះចេញមកដល់គឺសុបាយហ្មងយើងអាចរាំបានហើយអត្តន័យទៀតសោតគឺ the best ដោយសារតែនិយាយអំពីវិស័យកីឡាក៏ដូចជាពហុកីឡាដ្ឋានមរតកជោដែលទទួលបានការអនុញ្ញាតរៀបចំសាងសង់ឡើងនោះដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអ្វីដែលកាន់តែពិសេសបំផុតនោះគឺពហុកីឡាដ្ឋានមរតកជោនេះហើយនឹងក្លាយទៅជាម្ចាស់ផ្ទះនៃកីឡា SEA Games នៅក្នុងឆ្នាំ2023នេះដែលប្រទេសកម្ពុជាយើងគឺជាម្ចាស់ផ្ទះហើយនេះជាអ្វីដែលខ្ញុំចង់និយាយចង់សំណូមពរដោយសារតែខ្ញុំបានឃើញសារមួយនៅលើ Facebook ដែលជាសារអប់រំល្អខ្លាំងមែនទែនអញ្ចឹងនៅពេលដែលកីឡា SEA Games បានមកដល់នឹងមានប្រជាជនជាច្រើនមកពីប្រទេសផ្សេងៗគ្នាមិនថាប្រទេសជិតខាងរបស់យើងឬមួយក៏គាត់ជាកីឡាករក្តីគាត់ជា Fan ក្តីគាត់មកចូលរួមដើម្បីព្រឹត្តិការណ៍ SEA Games ឆ្នាំ2023ដែលប្រទេសកម្ពុជាជិតម្ចាស់ផ្ទះនឹងแฟนប្រទេសកម្ពុជាយើងទាំងអស់សូមរក្សានៅអេរីយ៉ាបតសំរុំថ្លៃធ្នូក្នុងនាមយើងជាម្ចាស់ផ្ទះទោះបីជាប្រកួតណាមួយយើងចាញ់ឬមួយក៏មានករណីណាមួយដែលមិនប្រក្រតីនៅក្នុងការប្រកួតសូមកុំបញ្ចេញកាយវិការពាក្យសម្ដីមិនសមរម្យជេរប្រមាថឬមួយក៏แฟนឌឺដងគ្នាអីសូមកុំឲ្យមានព្រឹត្តិការណ៍បែបហ្នឹងអីពីព្រោះថាកីឡានេះគឺរន្ទឺលំដាប់ពិភពលោកដែរបើមិនជាយើងប្រើកាយវិការណាមួយមិនសមរម្យគឺស្អុយឈ្មោះប្រទេសទាំងមូលក្នុងនាមយើងជាម្ចាស់ផ្ទះអញ្ចឹងរឿងនេះមួយគឺយើងត្រូវតែប្រយ័ត្នខ្លាំងមែនទែន Social Media គឺអត់បានទេតែប្រហែលបន្តិចគឺប៊ូមល្បីទូទាំងពិភពលោកហ្មងសំខាន់កិត្តិយសឈ្មោះរបស់ប្រទេសយើងទៀតបើសិនជាប៉ះពាល់ទៅកិត្តិយសក្រុមកិត្តិយសបុគ្គលគឺអត់ស្អីណាប៉ុន្តែនេះគឺកិត្តិយសរបស់ប្រទេសទាំងមូលនេះជាអ្វីដែលខ្ញុំលើកមករៀបដែរដល់សំណូមពរអញ្ចឹងខ្ញុំអស់តែប៉ុណ្្នឹងហើយការរាក់ទាក់ប៉ុណ្្នឹងជំរាបលាបងប្អូនទាំងអស់គ្នាសុខសប្បាយរស់ស៊ីមានបានហេងៗបាយបាយ